សួស្តីបងប្អូនទាំងគ្នារបៀបធ្វើរូបភាពចាស់ចាស់ដែល color មិនសូវច្បាស់បងប្អូនធ្វើឲ្យបាច់ច្បាស់វិញបងប្អូនបាទហើយបងប្អូនត្រូវមានកម្មវិធីមួយបងបាទនេះ Gemini នេះបាទឬក៏ Gemini នេះបាទនេះបាទហើយបងប្អូន download ពី App Store ឬ Play Store មកបងប្អូនបាទហើយបងប្អូនចូលលើបាទនេះបាទជួយទៅបាទបងប្អូនចុចបានកន្លែងហ្នឹងហើយបងប្អូនចូលកន្លែងនេះក៏បាទបាទនេះ create image នេះបាទហើយហើយក៏ចូលកន្លែងនេះក៏បានបងប្អូនបាទញ៉ាលីបូក៏បានបាទចុចទៅបាទហើយបងប្អូនចូលកន្លែងមួយបាទកន្លែង gallery ឬក៏ file បាទចុចទៅបាទខ្ញុំជ្រើសរើសយក gallery នេះបាទខ្ញុំឧទាហរណ៍ថាយករូបនេះបាទភាសាកូវ៉ាត់ដែលចាស់កាលសម័យអាណានិគមបារាំងបាទចុចទៅបាទដើម្បីធ្វើឲ្យថ្មីវិញបាទហើយបងប្អូនចុច add មកនេះ add បាទចាំផ្លេតបងប្អូនបាទហើយពេលហ្នឹងបងប្អូនយើងដល់កន្លែងនេះហើយបងប្អូនចុចនេះមកបាទនេះចុចជាប់បងប្អូនចុចជាប់នេះអក្សរយើង copy មកបាទចុចព្រមមកបងប្អូនចុច paste ទៅបាទហើយបងប្អូនចុចនេះផ្ញើទៅបាទឬញ៉ាព្រួយបាទ send ទៅបាទចាំមួយផ្លេតបងប្អូនបាទសូមបងប្អូនជួយចែករំលែកវីដេអូនេះផងបាទដើម្បីបងប្អូនយើងបាទនឹងតគ្នាបងប្អូនបាទបាទឥឡូវនេះបានមកហើយបងប្អូនបាទនេះឃើញទេបងបាទនេះបាទគឺបានមកហើយបាទបាទហើយក្នុងវីដេអូនេះគឺមានប៉ុណ្ណឹងបងប្អូនបាទហើយបងប្អូនចង់បានរូបភាពបងប្អូនចុចលើរូបភាពមកបាទអានេះខ្ញុំប្រាប់ម្ដងហើយបងប្អូនបាទគឺយើងចុចនេះមកញ៉ាំព្រួយមកបាទគឺយើងបានរូបភាពមកហើយបងប្អូនបាទហើយក្នុងវីដេអូនេះគឺមានប៉ុណ្ណឹងបាទសូមបងប្អូនជួយចែករំលែកផងបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ។